បងជំរាបសួរដល់បងប្អូនដែលកំពុងតាមទស្សនា YouTube ក៏ដូចជា Facebook Page Tree and Line បាទថ្ងៃនេះខ្ញុំបាទសូមលើកយកអំពីដើមប្រមោយតម្រៃនឹងការជាបារោគរបស់វាមកបកស្រាយបាទចំពោះលក្ខណៈរុក្ខជាតិវាជាប្រភេទរុក្ខជាតិស្មៅឬគេហៅថាតិលជាតិរស់បានមួយរដូវកម្ពស់វាចាប់ពី30ទៅ80សង់ទីម៉ែត្រដើមផ្លោះមូលមេឃខ្ចីមានជាតិទឹកច្រើននិងមានរោមច្រើនបាទនេះគឺជាដើមប្រមោយតម្រៃហើយចំពោះស្លឹកវាស្លឹកឆ្លាស់តោងរាងពងក្រពើស្រួចចុងឬក៏រាងដូចផ្លែលំពេងគែមស្លឹករៀងទឹករលោកតិចតិចតែលើមានរោមគ្រៀតក្រើមតិចតិចតូចតែខាងក្រតូចតែខាងក្រមមានរោមទន់ទន់ជាច្រើនបាទនេះគឺជាស្លឹកប្រមោយតម្រៃហើយចំពោះការវិញវាមានការជាទាំងចុងផ្កាចាញ់នៅចុងមេឃរៀងពូវេងបាទកងចុងផ្កាតូចតូចញឹកក្តាំងតម្រៀបគ្នាពណ៌សលាយស៊ីជំពូបាទនេះគឺជាផ្កាប្រមោយតម្រៃចំពោះផ្លែមានផ្លែតូចតូចជាផ្លែខ្លែបខ្លែបបាទបែកប្រេះពេលទុំបាទនេះគឺជាផ្លែប្រមោយតម្រៃចំពោះសមាសធាតុគីមីគឺមានច្រើនបែបបាទដូចមានសរសេររៀបរាប់នៅក្នុងនេះដែរបាទហើយសម្រាប់ការព្យាបាលវិញគឺយើងដាំទឹកហូបព្យាបាលហើមសួតដំបៅសួតបូកសួតដំបៅក្នុងមាត់ប្រមេះទឹកបាយរឹកប្រមោយតម្រៃយើងដាំទឹកហូបដើម្បីព្យាបាលក្អកព្រឺតគ្រុនផ្តាសាយស្លឹកប្រមោយតម្រៃស្រស់បាទគឺគេបុកបិទលោកព្យាបាលពឹសបូកបាទហើយផ្នែកប្រើប្រាស់គឺគេប្រើប្រាស់រុក្ខជាតិទាំងមូលទាំងដើមទាំងឫសបាទប្រើស្រស់ផងហើយនឹងហាលឲ្យស្ងួតផងសម្រាប់កម្រិតនិងរបៀបប្រើប្រាស់គឺគេប្រើចាប់ពី10ទៅ15ក្រាមដាំទឹកផឹកក្នុងមួយថ្ងៃនិងកន្លែងដាំដុះគឺវាដុះដោយខ្លួនឯងកន្លែងដែលមានដីសើមហើយកំណត់សម្គាល់បាទហាមប្រើប្រាស់រយៈពេលយូរហើយនឹងហាមប្រើចំពោះស្ត្រីមានផ្ទៃពោះហើយហាមប្រើដែរចំពោះអ្នកដែលមានជំងឺរលាកថ្លើមបាទសូមអរគុណច្រើនសម្រាប់ការទស្សនាសូមបងប្អូនជួយចុច Subscribe ចែកខ្ញុំបាទមួយផងបាទអរគុណសូមជូនពរសុខភាពល្អសូមជម្រាបលា